ចិត្តទេញាតិញោមការអប់រំចិត្តបានព្រះតថាគតព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គសម្ដែងចិត្តតាំងគតតាំងសុខាវហੰការដែលបុគ្គលទូមានអប់រំចិត្តបានរមែងទទួលបាននៅសេចក្តីសុខដែលបុគ្គលទទួលបានដោយកម្រពីព្រោះជាការទូមានបានដោយក្រក្រណាស់ក្រណាស់យើងអត់ចេះគ្រប់នឹងណាដែលចេះតែពិបាកដែលយើងមិនចេះតែគ្រប់នឹងចេះតែភ័យរហូតភ័យជាមួយនឹងសេចក្តីស្លាប់ទាំងយើងដឹងថាកិច្ចមិនផុតមែនទេញាតិញោមដូច្នេះប្រយោជន៍ពេលវេលានេះសូមឲ្យបានជាបុណ្យកុសលសូមឲ្យញាតិញោមបានស្គាល់ចិត្តជាខាងដើមសូមនមស្ការព្រះរតនត្រ័យទាំង3ដែលមានព្រះពុទ្ធពធព្រះសង្ឃដោយសេចក្តីគោរពជ្រះថ្លាដល់ខ្ពង់ខ្ពស់ធ្វើសេចក្តីរាប់អានចំពោះលោកគ្រូអាចារ្យដែលបានផ្ដល់កិត្តិយសក្នុងកម្មវិធីប្រារព្ធពិធីបុណ្យមាឃបូជានារាត្រីល្ងាចនេះ។